បាទមិញសួរបងស្រីមិញសួរអូនបងថ្ងៃនេះមកធ្វើអីដែរបងលឺទីលឺតបាទសហានតោសុខសោះធ្លាប់ឃើញវីដេអូរបស់អេដមីនយើងបោះតើតើនឹងហាងរបស់បងប្រុសសុខសោះធ្លាប់ឃើញហ៎បងត្រូវឃើញហ៎បងធ្លាប់ឃើញឥឡូវមកផ្ទាល់មានអារម្មណ៍មិនដែរតើក៏ច្រើនបាទមិនមានថាវិការអាចមកដូរសេរីនៅនេះបានបងគេទៅតាស្អាតទេបងចាស្អាតស្អាតទៅបាត់ស្អាតស្អាតច្រើនចូនទៅស្អាតទេខ្លាញ់ទៅមួយណាមកទៅខាងទាំងអស់ខាងទាំងអស់មិនដែរទៅពេលដល់ហាងបងឃើញម៉ូតូតាស្អាតទេចង់បានអីចង់អីយ៉ាខ្លាញ់មកអីមើលមកគិតក៏គិតនឹងគិតមកបាញ់សងមិនណាបាញ់សងហើយលោកថាចង់បានអូតូឯងតែជិះផ្លូវឆ្ងាយបាទពលឡានតាំងពីតូចមកហ្មងអីបងអញ្ចឹងបបាធ្វើដំណើរតាណាអីតជិះម៉ូតូបងអរដងយើងជិះម៉ូតូចាញ់មកប៉ុន្មានមកជិះម៉ូតូចាញ់ពីព្រឹកព្រឹកមកមកដល់ហ្នឹងហើយយើងអត់ឈប់ទៅតាមផ្លែនមែន7ម៉ោង7ម៉ោងចា7ម៉ោងហ្នឹងនាំមកដល់ហ្នឹងប្រហែលជាពោះមកបាយបាទណាបងអញ្ចឹងបាយនៅតាមផ្លូវចាំបើមួយខែប្រកួត2 3ដង2ដងហ្នឹងយើងមកទាំង2ដងហ្នឹងទៅចុះប៉ាដែលនាំមកហើយអត់អត់តែមកមើលគាត់ខ្លាចគាត់ខ្លាចឃើញកូនវាយពេលវាយត្រូវកូនគាត់ចុះបងបងស្រីពេលដែលកូនប្រកួតអីចឹងទៅមើលផ្ទាល់ហ្នឹងចាទៅមើលផ្ទាល់ហើយអត់ខ្លាចទេតែបើប៉ាគាត់ខ្លាចវិញអូគាត់អត់ណាត់តែគាត់អត់ធ្លាប់ជូនមកហើយបងចុះទៅវាយនៅស្រុកនៅអីគាត់ទៅមើលអត់វាយនៅស្រុកហ្នឹងបានវាយនៅស្រុកគឺមកវិញចិត្តគាត់ចេះទៅអូគាត់ទៅមើលដែរចុះគាត់មានចប់ខ្សែសាលាយអីអ្នកបដាលទេបងគាត់អត់ជួបពេកខាងខ្ញុំជួបអឺខាងបងវិញចាអញ្ចឹងអត់មកខ្លាំងខាងបងចប់ខាងណាវិញចប់បដាលខាងណាអូចាំមានន័យថាធេរីនេះកាត់ទៅខាងជីតាចុះប្រឡូកក្នុងវិស័យគុនខ្មែរនេះយ៉ាប់ពេលប្រហែលឆ្នាំហើយធេរីអត់តាន់បានមួយឆ្នាំអត់តាន់មកឆ្នាំទេមួយឆ្នាំនេះយើងប្រកួតបានអត់តាន់បានឆ្នាំប្រកួតបានប្រហែលដងហើយបានតាមវត្តបានប្រហែលជា20ដងមក20ដងអាហ្នឹងយើងគិតទៅតាមវត្តអត់ចូលក្នុងឋាននេះតោះស្ថានីយ៍បានដង4ដងហ្នឹងយើងមកលេងក្រុតបានចាមក3ដងមកនឹងក្រុតមកក្រុតរហូតហ្មងអូអញ្ចឹងមានន័យថាថានេះទូទូតតកកម្មតែវិញក្រុតគឺតែងតែផ្ដល់ឱកាសទៅធីរីចាផ្ដល់ឱកាសឲ្យគាត់អូគាត់ដែលអ្នកធីរីបាទចាំមានរំមិនដែរនៅពេលដែលខាងស្ថានីយ៍គេផ្ដល់កោយលេងម៉ារ៉ាតុនទៀតអារម្មណ៍សប្បាយចិត្តអរគុណដល់អ្នករៀបចំដល់ស្ថានីយ៍ក្រុតដែលបានឲ្យខ្ញុំដឹងតំណឹងខាងស្ថានីយ៍ឲ្យលេងតាមពេលហ្នឹងយ៉ាពេលប្រហែលហ្នឹងបងប្រហែលប្រហែល10ថ្ងៃចិត10ថ្ងៃຕົកថាលឿនពេកហីលឿនអត់តែយើងនៅពេលដែលអត់មានការប្រកួតវិញក៏យើងហាត់ដែរនៅផ្ទះហាត់តិចតួចអឺពីច្រើនមុនពេលប្រកួតប្រហែលថ្ងៃប្រហែលអាទិត្យតែយើងត្រៀមពីត្រៀមពេញហ្នឹងពេញមកថាចូលកន្លះខែកន្លះខែហ្នឹងនឹងពេញហ្នឹងបាទថ្ងៃនេះមកហាងសុខសោបងប្រុសចាស់ហាងគាត់ឧបត្ថម្ភប្រមាណដែរគាត់ឧបត្ថម្ភឲ្យ200,000មុនការប្រកួតណាមានកម្លាំងចិត្តតិចទេគិតថាថ្ងៃនេះអាចយកពានបានទេក្នុងចំណោម3នាក់ម្នាក់ណាដែលយើងគិតថារៀងបបាក់ក្នុងការប្រកួតជាមួយបបាក់នេះគេគឺក្រាក់ក្រៃគាត់រៀងបបាក់អត់ធ្លាប់ប៉ះគាត់ទេគិតតែគាត់មិនដែរក្រាក្រៃគាត់ជិញចូលរៀងលឿនជិញចូលលឿនគាត់អត់ដៃនៃជើងនៅពេលដែលចាប់ឆ្នោតដំបូងចង់ប៉ះអ្នកណាជាងគេចង់ប៉ះអ្នកគេគឺសូយ៉ាមីគេទៅប៉ះជួបគាត់មែនចាំឲ្យចាប់ឆ្នោតហើយបាទអូប៉ះសូយ៉ាមីគេទៅទៀតមែនអារម្មណ៍មិនដែរប៉ះគាត់លើកទី2ហ្នឹងអារម្មណ៍សប្បាយព្រោះយើងគាត់ជួបគ្នាម្ដងយើងមិនក្បាច់ឥឡូវយើងចាប់ក្បាច់គាត់បានអស់នៅបាទក
គិតថាងីនេះចង់ឲ្យដាច់ស្រាច់ឬមួយក៏មិនចង់ឲ្យដាច់លេងលេងកងធំណាអូចាំបងមានអីជូនពរតកូននេះចាជូនពរកូនឲ្យថ្ងៃហ្នឹងទទួលបានជោគជ័យបាទហើយបងមានអីមានអីជូនពរដល់ខាងបាទបាទបងប្រុសទួងសោដែលជាម្ចាស់ហាងលក់ម្ដូរទំនើបនៅសាធារណៈខាងនេះទេដែលគាត់ឧបត្ថម្ភបាទដូចជាការលើកទឹកចិត្តទៅដល់បងអូនប្រុសរធីរីហើយបងគឺជាម្ដាយរបស់គាត់ដែរបងប្អូនបងប្អូននឹងចង់បានម៉ូតូសូមឲ្យមកជួយទិញម៉ូតូគាត់ឲ្យប្រើម៉ូតូគាត់សេរីល្អៗបងស្រីអីបើថាមានថាបកាមុំអីអាចបៃដូសេរីបានអូយនឹងថាម៉ូតូជិះទៅជិះរលត់ជិះរលត់ដែរជិះខូចថ្ងៃវិញម៉ូតូខ្លាំងវាយមិនចំណាញ់រាប់ទៅវិញថាចូលដើមចូលដើមធ្វើម៉ូតូទៀតហេតុតែស្រឡាញ់ទៅណាទៅបាទដី40គីឡូអីអូមកដល់ជៀនវាអូបាទអញ្ចឹងមានន័យថាម៉ូតូពេលខ្លះជិះមកខូចតាមផ្លូវទៅខូចតាមផ្លូវវាមុតអាលូអាលូគេធ្វើខ្លោបាទតែគាត់ថាឥឡូវគាត់បានធ្វើស្អាតបងសម្រាប់ការនិយាយបកទៅក្រោយបន្តិចចុះមិនត្រូវចំទេប៉ុន្តែនៅឃើញបងថាអូម៉ូតូទៅឆ្ងាយអញ្ចឹងបងបើសិនជាទៅថ្ងៃមុខបើសិនជាឧទាហរណ៍បើសិនជាបងមានលទ្ធភាពតិចតួចឬក៏មកចាស់ហាងបងសួងកសលគាត់គេហៅថាមានការឧបត្ថម្ភទៅអ្វីមួយទៅលើគេហៅថាម៉ូតូនៅឧទាហរណ៍ណាគាត់មើលឃើញពីសមត្ថភាពបងប្អូនមកទៅថ្ងៃមុខគាត់ឧបត្ថម្ភម៉ូតូល្មមល្មមសម្រាប់ឲ្យបងជិះមួយបងមានអារម្មណ៍យ៉ាងម៉េចដែរខ្ញុំមិនដឹងធ្វើមិនវិញមានអារម្មណ៍ពេកអោយអរគុណគាត់ខ្លាំងនេះគាត់ថាឧទាហរណ៍ណាចាំមើលបងប្អូនធ្វើបានមួយពួកនេះបានល្អអត់បាទបើសិនជានេះដូចការលើកទឹកចិត្តឲ្យគាត់បានល្អងាយនឹងអញ្ចឹងហ៎បងតែមកគាត់ធ្វើបានល្អអាចនឹងមានអីធ្វើជាមួយគាត់ទៀតចេញពីខាងបងបន្ថែមទៀតបាទអញ្ចឹងអូខេជំរុញឲ្យត្រីធ្វើបានល្អងាយនឹងអរគុណបងស្រីបាទអរគុណ